សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនិយាយតពីវីដេអូមុនហ្នឹងនិយាយអំពីកាតព្វកិច្ចរបស់ប្អូនស្រីខ្ញុំយកបោកខ្លួននៅលើដីណាក៏និយាយភាសាផ្លៃផ្លៃនិយាយភាសាសុទ្ធភាសាខ្សាប់ភាសាបាលីភាសាសំក្រិតមិនហីខ្ញុំរៀនស្រីក៏អស់ពោះខ្ញុំមិនសូវចេះស្ដាប់ទេហើយគាត់យំឡើងក៏លួចចឹងហើយអ្នកផ្ទះរបស់ខ្ញុំគឺចាប់ផ្ដើមខ្លាចគាត់តែពេលឃើញកាយវិការគាត់មួយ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 ចឹងគាត់ថាគាត់មើលមុខក៏នាំគ្នាហ៊ានទៅចិត្តគាត់ដែរបងម៉ាក់ខ្ញុំពេលដែលប្អូនខ្ញុំធ្វើទុកដល់ម៉ាក់ខ្ញុំរត់ទៅដល់មុខមុនគេហើយប៉ាខ្ញុំក៏ជាមនុស្សប្រុសបងប្អូនប្រុសខ្ញុំក៏ពីមុនគាត់គិតថានៅលើលោកនេះគ្មានវិញ្ញាណគ្មានអីគ្មានអីទាំងអស់ចឹងក៏ធ្លាប់ប្រាប់ខ្ញុំថាពិភពលោកនេះគ្មានខ្មោចគ្មានអីទេដល់ពេលជួបហេតុការណ៍ជាក់ស្ដែងនឹងទាំងធ្វើកាយវិការប្អូនខ្ញុំចឹងធ្វើឲ្យម្នាក់ម្នាក់រៀងខ្លាចហើយហ៊ានតែគេនៅចិត្តគាត់ទេហើយពេលដែលប្អូនខ្ញុំទៅយំនៅក្រោយដីនឹងយប់ល្ងាត់ចឹងគឺមានតែខ្ញុំនៅក្បែរគាត់ដោយសារខ្ញុំខ្លាចគាត់ហ្នឹងប្រាវចូលនាំទៅសម្លាប់ខ្លួនអីចឹងទៅគាត់ខ្ញុំចិត្តថានៅចម្ងាយពីគាត់2ម៉ែត្រ2ម៉ែត្រ3ម៉ែត្រចឹងហើយប្អូនខ្ញុំចិត្តថាក្រាបយំក៏លួចទៅនៅថ្ងៃមួយបានខ្ញុំឃើញអ្វីមួយប្លែកតែពេលហ្នឹងខ្ញុំឡើងញ័រជើងបាត់ខ្ញុំដឹងថាអើយលើលោកនេះពិតជាមានរឿងដែលយើងមិនដឹកស្មានដល់អញ្ចឹងក៏ឃើញរបស់មួយតែមិនឃើញអាក្រក់ហើយបែរលក្ខណៈស្រីក៏អាយត្រឹមត្រូវមកទៅស្អាតបាទេបានជាខ្ញុំគាត់តែឃើញយើងវាតក់ slot យើងរៀងរត់ចេញមកវិញប៉ុន្តែក៏យើងចាប់ផ្ដើមដឹងថាមានអ្វីនៅក្បែរគាត់ក៏ចាប់ផ្ដើមអុចធូបបំស្រន់អញ្ចឹងហើយពេលនោះទៅគ្រូសាខ្ញុំចាប់ផ្ដើមខ្លាចប្អូនខ្ញុំហើយពេលមកវាធ្វើការវិញឃើញផ្ទះដូចយើងឃើញអីចឹងឃើញផ្ទះភ័យខ្លាចមកហើយប្អូនខ្ញុំគាត់នៅបន្ទប់គាត់នៅលើអញ្ចឹងពួកខ្ញុំគេងនៅក្រោមហើយនាំគ្នាមកគេងផ្ដុំគ្នានៅក្រោមផ្ទះអញ្ចឹងតែពេលគាត់ឮសម្រាប់ជើងគាត់ចូលមកពីលើផ្ទះឮសំឡេងទ្វារនាំគ្នាភ័យហ្នឹងនាំគ្នាសង្ងំនៅស្ងៀមស្ងៀមធ្វើគេងអញ្ចឹងអត់ហ៊ានមួយជាមួយគាត់ទេហើយពេលហ្នឹងក៏គាត់ក៏មិនបានធ្វើអីយើងដែរគាត់ដើរមួយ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 ទៅមើលទៅគួរឲ្យខ្លាចហ្មងមើលឃើញកាយវិការនិងការងាកការដើររបស់គាត់គឺយើងខ្លាចហ្មងតែអត់ដឹងធ្វើមិនខ្មិចទេចានៅរស់នៅជាមួយគ្នាថ្ងៃបងអើពេលថ្ងៃហើយចាញ់តែធ្វើការមកវិញចង់ខ្លាចតែហ្មងហើយបងប្អូនខ្ញុំចាប់ដើមចេញពីផ្ទះម្នាក់ម្ដងម្នាក់ទៅស្ងាត់ទៅស្ងាត់ទៅពីគ្នា6អ្នករហូតនៅសល់តែខ្ញុំពីអ្នកម៉ែមិនបងនៅ3អ្នកប៉ាយូទៅប៉ាក៏នៅមិនបានក៏ចេញទៅដែរអញ្ចឹងដល់ពេលឆាកជីវិតពេលហ្នឹងគឺខ្ញុំតច្រកមែនតើគឺអត់ទាំងលុយអត់ទាំងការងារហើយប្អូនស្រីខ្ញុំចាប់ផ្ដើមអើយបូរាណអញ្ចឹងទៀតហើយគាត់ចម្លែកហើយធ្វើឲ្យខ្ញុំឃើញរឿងជាច្រើនដែលខ្ញុំនឹកស្មានថាសម័យនេះមានពិតមែនអញ្ចឹងពេលហ្នឹងមកក៏ខ្ញុំចាប់ផ្ដើមមានជំនឿខ្ញុំអុចធូបបន់ស្រន់ហើយខ្ញុំទៅវត្តរហូតដល់ថ្ងៃមួយហ្នឹងគឺពេលដែលប្អូនខ្ញុំបង្ហាញចេញគាត់ប្រាប់រៀបរាប់ប្រាប់ថាបងខ្ញុំបើចាប់ផ្ដើមយល់អញ្ចឹង